បាទវីដេអូនេះខ្ញុំធ្វើពីរបៀបធ្វើ KYC បងប្អូនណានេះសិតតែជាបញ្ហាធំធំដែលបងប្អូនយើងត្រូវចេះបាទមានបងប្អូនយើងខ្លះគាត់អត់ទាន់ចេះធ្វើដោយខ្លួនឯងអញ្ចឹងណាអញ្ចឹងចំណុចទាំងអស់នេះគឺសំខាន់ព្រោះវាជាការចាប់ផ្ដើមដំបូង OK ទី1ខ្ញុំមានវីដេអូចុះឈ្មោះហើយទី2ខ្ញុំមានវីដេអូរបៀបយក link ហើយហើយទី3នេះគឺការធ្វើ KYC បាទគម្រោងរបស់យើងបើអត់ធ្វើ KYC យើងអត់អាចដាក់លុយបានទេបងប្អូនណាបាទអញ្ចឹងយើងដើម្បីធ្វើ KYC បងប្អូនចូលទៅក្នុង account Xfusion របស់ខ្លួនឯង ឬក៏បងប្អូនស្គាល់ website របស់ Tech Market បងប្អូនចូលទៅ Tech Market តែម្ដងទៅពីព្រោះ Tech Market យើងដាក់លុយដាក់លុយនៅក្នុង Tech Market យើងណែនាំគេណែនាំនៅក្នុង Xfusion ណាបងប្អូនអញ្ចឹងចង់ link Tech Market បងប្អូនចូលកន្លែង copy X នេះយើង link ទៅតែម្ដងអញ្ចឹងណា link ចូលទៅ Tech Market តែម្ដងណាបើសិនបងប្អូនស្គាល់ website Tech Market ហើយក៏ក៏តាមនឹងអញ្ចឹងទៅហើយ Tech Market វាជា website មួយដោយសារតែវាជា broker វាត្រូវការ security ខ្ពស់មែនទែនចឹងហើយនៅពេលដែលយើង log ចូលវាត្រូវការតេស្តយើងសិនឲ្យប្រកាសថាយើងជាមនុស្សអញ្ចឹងណាបងប្អូនវាខ្លាចយើងជា AI អញ្ចឹងកន្លែង email នេះយើងវាយ email ដែលយើងបានបង្កើតមកបាទ email ដែលយើងបានបង្កើតថាម៉េចបាទគេវាយ email email វាយ password ឲ្យត្រឹមត្រូវណាបងប្អូនវាយឲ្យត្រឹមត្រូវបាទបាទវាយមួយមួយក៏បានដែរតែធ្វើម៉េចឲ្យត្រឹមត្រូវតោះមកកន្លែង remember me នេះចុចក៏បានមិនចុចក៏បានរួចហើយយើងយកពាក្យ log in តែម្ដងជាទូទៅការធ្វើ KYC នៅពេលដែលយើង confirm email Tech Market លើកដំបូងគេណាវាតម្រូវឲ្យធ្វើហើយប៉ុន្តែបើយើងអត់បានធ្វើយើងអាចនេះតាមក្រោយបានបាទកាលណា account មួយអត់ទាន់ធ្វើ KYC អាកន្លែង deposit នេះអត់ទាន់ចេញពណ៌ខ្មៅទេកាលណាចេញអានេះចេញពណ៌ខ្មៅនៅកន្លែងនេះបានយើងដាក់លុយបានអញ្ចឹងកាលណានេះនៅចេញអញ្ចឹងណាបាទអត់ទាន់ដាក់បានទេដោយសារយើងអត់ទាន់ធ្វើ KYC complete ឥឡូវនេះខ្ញុំគ្រាន់តែឧទាហរណ៍ក្នុងការធ្វើ KYC ព្រោះខ្ញុំអត់អាចធ្វើឲ្យចប់បានទេដោយសារតែខ្ញុំបានធ្វើម្ដងរួចហើយវាចាប់អត្តសញ្ញាណខ្ញុំបានហើយអញ្ចឹងយើងចុចលើអាសញ្ញាហ្នឹងមកបាទអាទឹកប៊ិចគូបន្ទាត់ពីក្រោមហ្នឹងមកវាចេញបែបនេះបងប្អូនណាឲ្យវាដើរតាមស្រួលមកបាទចេញបែបនេះកាលណាឃើញបែបនេះកុំឲ្យវែងឆ្ងាយអានេះវាត្រូវការ confirm email អញ្ចឹងយើងមិនបាច់ឲ្យ confirm email ទេយើងបិទអាហ្នឹងចេញមកបាទយើងត្រូវបិទឡើងហ្នឹងណាអាខ្លះវាបិទស្រាប់អាខ្លះវាចំហស្រាប់អញ្ចឹងបើយើងបិទយើងចុច start យកបណ្ដោយណា start verification យកតែម្ដងបាទកន្លែងនេះយើងមានជំរើសបាទធ្វើឯកសារ KYC យើងអាចយកបានបើកបរក៏បាន ID card អត្តសញ្ញាណប័ណ្ណក៏បាន resident permit បាទឯកសារស្នាក់នៅឬក៏ passport 4នេះយកមួយណាក៏បានមានមួយណាក៏បានដែរបាទប៉ុន្តែជាទូទៅយើងសម្បូរហើយយើងពេញនិយមគឺ ID card អញ្ចឹងយើងចុច click លើ ID card ហើយយើងយកពាក្យ continue មកបងប្អូនណាបាទ continue នេះគេចង់បញ្យល់ប្រាប់យើងបើល្អបំផុតយើងយកមកថតយកតែម្ដងក៏បានបាទបើយើងមិនថតទេយើងមានរូបភាពស្រាប់នៅក្នុងទូរស័ព្ទដៃយើងល្អបំផុតយើង upload យកតែម្ដងអញ្ចឹងណាហើយខ្ញុំ recommend ឲ្យបាទ recommend ឲ្យថតទុកថតទុកឲ្យច្បាស់ហើយបញ្ជាក់បងប្អូនណាថតហើយមិនបាច់យកទៅកាត់ edit ឬក៏ screenshot ទេកាលណាចឡើងចឡើងវាអត់យកទេធ្វើម៉េចឲ្យចេញ original ចេញពីកាមេរ៉ាតែម្ដងបាន upload ទៅងាយត្រូវអញ្ចឹងណាបាទអញ្ចឹងបន្ទាប់ពីកន្លែងហ្នឹងមកយើងចុច continue មកបាទ continue កន្លែងនេះវាតម្រូវឲ្យយើងវាតម្រូវឲ្យយើងថតណាប៉ុន្តែបងប្អូនមិនបាច់ថតទេបងប្អូនចង់ថតក៏បានបើថតយើងចុចអានេះយើងចុចយកតែម្ដងប៉ុន្តែបើយើង upload យើងចុចកន្លែងនេះអញ្ចឹងខ្ញុំអត់ចង់ថតទេខ្ញុំ upload ចុចកន្លែងនេះបណ្ដោយអញ្ចឹងកាលណាចុចកន្លែងនេះមកវាចេញបែបនេះមានន័យថានេះខាងមុខបាទយើងត្រូវ upload តាក់ញ៉ាំបានផ្ទៃខាងមុខហើយអានេះផ្ទៃខាងក្រោយណាបងប្អូនបាទអញ្ចឹងអានេះគ្រាន់តែទីហោទេខ្ញុំនឹងយកអត្តញ្ញាណប័ណ្ណរបស់ខ្ញុំបាទនេះគឺផ្ទៃខាងមុខ OK ហើយដោយសារតែអត្តញ្ញាណប័ណ្ណខ្ញុំខ្ញុំ upload ហើយហើយប្រហែលជាវាស្គាល់បងប្អូនណាខ្ញុំខ្ញុំគ្រាន់តែឧទាហរណ៍ដើម្បីបងប្អូនយើងទេឲ្យបងប្អូនយើងយល់ទេបាទខាងមុខហើយខាងក្រោយខាងខ្នងរបស់វាបាទអញ្ចឹងយើង upload ទាំងមុខទាំងក្រោយរួចបាទបាទអញ្ចឹងកន្លែងនេះបើសិនជាអានេះវាអត់មានបញ្ហាអីទេចុច continue ទៅវាទៅហើយប៉ុន្តែខ្ញុំគិតថាប្រហែលជាអត្តញ្ញាណប័ណ្ណរបស់ខ្ញុំនេះអាចនឹងវាច្រាលមកវិញដោយសារវាស្គាល់ម្ដងហើយអញ្ចឹងណាឥឡូវខ្ញុំសាកល្បងសិនបងប្អូនណាសាកល្បងសិន OK ខ្ញុំចុច upload រួចចុច continue យកបណ្ដោយបាទនេះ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 កន្លែងនេះកន្លែងនេះសំខាន់ណាស់វាឲ្យ selfie មុខប៉ុន្តែបងប្អូនវាស្គាល់មុខខ្ញុំមិនដឹងថា selfie អត់បានទេអញ្ចឹងអញ្ចឹងបងប្អូនមើលកន្លែងនេះមើលកាតាឡុករបៀបគេ selfie មុខគេធ្វើម៉េចបាទនៅពេលកាមេរ៉ាចាប់បងប្អូនធ្វើពវលឲ្យបានមួយជុំអញ្ចឹងមកក្បាលយើងណាបើវាប្រាប់ឲ្យផ្អៀងផ្អងឆ្វេងស្ដាំយើងនេះអញ្ចឹងអញ្ចឹងយើងវិលបានមួយជុំអញ្ចឹងអានេះវាជុំជុំហើយវាចាប់ auto ទៅបន្តិចតែម្ដងតែឥឡូវនេះដោយសារតែខ្ញុំខ្ញុំ ចង់នេះ verify ម្ដងហើយឥឡូវខ្ញុំចង់ដឹងមើលវាវាឲ្យអត់បើវាឲ្យទៀតអាហ្នឹងក៏ទៅតាមហ្នឹងអញ្ចឹងណាបងប្អូនប៉ុន្តែបើសិនជាវាអត់ឲ្យទេបងប្អូនគ្រាន់តែចុច continue ទៅវាតម្រូវឲ្យ selfie មុខតែម្ដងបាទបន្ទាប់ពីបងប្អូន selfie មុខហើយវាចាប់យកហើយវា verify ហើយគឺរួចតែម្ដងអញ្ចឹងណាបងប្អូនបាទឥឡូវខ្ញុំសាកល្បងទេមើលមើលវាចាប់យកខ្ញុំអត់ OK អញ្ចឹងដាក់មុខឲ្យចំហ្នឹងបងប្អូនណាចឹងទៅមើលដាក់មុខឲ្យចំកាមេរ៉ាហ្នឹងមកដល់ពេលវាចាប់ OK OK នេះវាពងចាប់ហើយបងប្អូនណាចឹងពងចាប់ហើយ OK ឃើញទេបងប្អូនអានេះដោយសារខ្ញុំធ្វើអត់ត្រូវបាទចឹងបានន័យថាខ្ញុំនេះម្ដងហើយវាអត់ត្រូវទេបងប្អូនចឹងបងប្អូនធ្វើតែកន្លែងនឹងត្រូវគឺរួចហើយ KYC ហ៎បងប្អូនតើតែរួចបានធ្វើ KYC នឹងបានដាក់លុយបានអញ្ចឹងណាចឹងបើសិនជាអញ្ចឹងគឺអត់បានទេអានេះមានន័យថាខ្ញុំធ្វើខុសឥឡូវខ្ញុំសាកទៀតម្ដងទៀតមើលបាទបាទមើលវាចាប់មុខខ្ញុំសិន គេវាចាប់ម្ដងទៀតណា OK អានេះរួចហើយបងប្អូនណាវាពងឆែកបាទវាពងឆែក OK ឃើញទេដូចខ្ញុំនិយាយចឹងដោយសារតែខ្ញុំ verify ម្ដងហើយនេះបើសិនជាខ្ញុំអត់ទាន់ verify វាដឹងតែឲ្យហីអញ្ចឹងណាតែបងប្អូនដឹងតែឲ្យបើបងប្អូនអត់ទាន់ធ្វើ KYC កាលណាចាប់មុខនឹងដឹងវាឲ្យឥឡូវនេះវាច្បាស់ហើយគឺបានន័យថាខ្ញុំធ្លាប់បង្កើត account ហើយវាអត់អាចទទួលស្គាល់ទេអញ្ចឹងណានេះគ្រាន់តែជាវីដេអូមួយខ្ញុំបង្ហាញឧទាហរណ៍នៃការរបៀបធ្វើ KYC ទេបាទអញ្ចឹងវីដេអូនឹងមានប៉ុណ្ណឹងបងប្អូនណាមានប៉ុណ្ណឹងអញ្ចឹងណាបាទអញ្ចឹងបងប្អូនធ្វើឲ្យបានច្បាស់លាស់ត្រឹមត្រូវទៅបានហើយ។